ក៏ប៉ុន្តែប្រិមត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអភិសរមុខទៅថ្ងៃបាទសំឡេងនៃអត្តបទស្រង់បាទខ្លីៗចំណុចពីរមកជម្រាបជូនដល់ប្រិមត្តអ្នកស្ដាប់ដែលអត្តបទទី1ក្រុមមេធាវីសម្ដេចតេជោនឹងជួយគ្រួសារជនរងគ្រោះតាមផ្លូវច្បាប់គណៈទីរក់នៅមានសង្ឃឹមបាទប្រិមត្តនេះគឺតេតើនឹងមេធាវីស្ម័គ្រចិត្តរបស់សម្ដេចតេជោហ៊ុនសែនដែលដឹកនាំដោយឯកឧត្តម ឥឡូវនេះក្រោយទទួលរងនៅភៀបអយុធធរបាទដោយសារតែជនល្មើសបាទសងសំណងត្រឹមតែ2500ដុល្លារបាទវាហាក់បីដូចតិចតួចណាស់តែគ្នារងគ្រោះដល់ទៅ3នាក់ឯណោះហើយឥឡូវនេះទៅរកនោះមិនបានមិនដឹងថាយ៉ាងណានោះទេដែលរងរបួសធ្ងន់ណាបាទទៅទៀតយើងមកតាមដានមើលថាតើបែបណាអត្តបទទី2ទឹកចិត្តជាម្ដាយទោះមានភារកិច្ចជាប់ខ្លួនតែមិនភ្លេចកូនតូចនៅឡើយសូម្បីចូលមណ្ឌលបំបាក់ដោះកូនរួចទៅចូលប្រឡង បាទប្រិមត្តនេះគឺតកតឹងនឹងរូបភាពដ៏គួរឲ្យឆ្ងល់ចសើក៏ដូចជាចាប់អារម្មណ៍ទៅលើស្ត្រីជាម្ដាយបាទមានកូនតូចហ្នណាបាទខិតខំមកប្រឡងបាទនឹងគេដែរដើម្បីបំពេញក្តីបំណងស្នាបត្របាក់ឌុកគេថាពិតជាល្អបាទទទួលបានការស្ងោចសើបើចឹងប្រិមត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដូចតទៅទីបំផុតក្រុមមេធាវីសម្ដេចតេជោនឹងជួយគ្រួសារជនរងគ្រោះតាមផ្លូវច្បាប់គណៈទីរក់នឹងមានសង្ឃឹមទៅឡើយរីនេះវិញពេញមេធ
ទេមួយត្រឿងបើកបោះដោយបរិមាណអ្នកក្នុងល្បឿនលឿនបានបុកម៉ូតូរងគ្រោះទៀតដោយសម្លៃការពីព្រឹកថ្ងៃម៉ោង 2រំលងអធិជនចូលថ្ងៃទី 5ខែធ្នូឆ្នាំ 2022នៅលើស្វែងជ្រៅចង្វាលោកមេធាវីកិត្តិច័ន្ទបានថ្លែងប្រាប់លោកផៃវណ្ណតាមយ៉ាទូសាប់ឲ្យដឹងថាបន្ទាប់ពីទទួលបានសំណុំពរជាច្រើនពីប្រជាពលរដ្ឋឲ្យជួយរកចិត្តធោះជូនគ្រួសារមួយរួមទាំងទៅរកផងត្រូវរត់ជន់បុកបង្ករងរបួសធ្ងន់ធ្ងរ លោកក៏បានចាត់តាំងមេធាវីសម្ដេចដេជោតេជោគ្រូសាជនរងគ្រោះដើម្បីការពារផ្លូវច្បាប់ដែលហេតុការគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះបានកើតឡើងនៅវេលាម៉ោង 2រំលងអធិជនចូលថ្ងៃទី 5ខែធ្នូឆ្នាំ 2022លើស្ពានចូលចង្វាបែកខាងកើតក្នុងភូមិដើមគោសង្កាត់ចូលចង្វាខណ្ឌចូលចង្វារាជធានីភ្នំពេញតាមប្រភពព័ត៌មានបានអ្នកដឹងថាមិនពេលកើតហេតុជនរងគ្រោះអ្នកដៃប្រពន្ធនិងកូនដែលទើបនឹងកើតហើយទើបនឹងចេញពីមន្ទីរពេទ្យបានធ្
លុះធ្វើដំណើរមិនទាន់ផុតផងស្រាប់តែរថយន្តបង្កម៉ាកលេខស៊ី បានព្យាយាមបើករត់តាមបណ្ដោយផ្លូវកៅចង្ដាតែត្រូវបានសមត្ថកិច្ចខាត់បានបញ្ត្រូវបញ្ជូនខ្លួនអ្នកបើកបរមកកាន់ប៉ុស្តិ៍នគរបាលសង្កាត់ជ័យចង្វានៅវេលាម៉ោង 3:30 នាទីរសៀលថ្ងៃទី 26 ខែធ្នូឆ្នាំ 2006 នេះថាទីរក់នៅមានជីវិតនៅឡើយប៉ុន្តែស្ថិតនៅក្នុងបន្ទប់សង្គ្រោះបន្ទាន់ដោយមានដាក់បំពង់អុកស៊ីចំនួនជាប់ច្រមុះរហូតនៅឯមន្ទីរពេទ្យគណៈដែលឪពុកបានរងរបួសធ្ងន់ធ្ងរនៅមិនទាន់ដឹ
ខ្ញុំលោកផនផល្លាប្រធានមជ្ឈមណ្ឌលមេឈើបានដឹងថាកូនលោកមិនទាន់ដឹងខ្លួននៅឡើយទេគណៈករណីភេកីខាងជនបង្កប់ដល់សំណងពីពាន់ប្រាំរយដុល្លារដើម្បីបញ្ចប់រឿងបច្ចុប្បន្នយុវជនបង្កប់មិនទាន់ស្គាល់អត្តសញ្ញាណរួមនឹងរថយន្តនិងម៉ូតូជនរងគ្រោះត្រូវបានសមត្ថកិច្ចនាំយកទៅរក្សាទុក នៅការឡៃចរាចរជើងគោកនៅស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញផងដែរបាទពេញមិត្តនេះគឺតាក់ទងនឹងករណីគ្រោះថ្នាក់ចរាចរណ៍ដែលបណ្ដាលឲ្យបែកអ្នកប្រៃប្រពន្ធកូនហើយបារោះនោះឬថាអ្នកជួយអ្នកជួយយកអាសានោះទេបាទជួយឌុបគ្នាមកពេលទេណាបាទមិនមែនជាប្តីអីទេឥឡូវនេះត្រូវបានមេធាវីសម្ដេចតេជោហ៊ុនសែនគឺឯកឧត្តមជាតិបាទចាត់ឲ្យក្រុមការងារបាទចោះទៅជួបផ្ទាល់ដើម្បីសិក្សានឹងការពីច្បាប់ ហើយយើងសង្ឃឹមថានឹងមានវិធានការបាទដាក់ទោសទណ្ឌទៅលើបរិបាកបអសវឹងបាទវ័យក្មេងនោះដើម្បីពមៀនកំអោយធ្វើបែបនេះតរទៅទៀតមិនគ្រាន់តែសំណងពីពាន់ប្រាំរយដុល្លារបាទបញ្ចប់រឿងនោះទេបាទធ្វើអញ្ចឹងមិនត្រូវមហាជនគឺមិនសុខចិត្តនោះឡើយអរគុណប្រិមិត្តចូលមកចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតទឹកចិត្តម្ដាយទោះបីមានភារកិច្ចជាប់ខ្លួនតែមិនភ្លេចតែមិនភ្លេចកូនតូចនោះឡើយសំបីចូលមណ្ឌលប្រឡង
នៅថ្ងៃទី6ខែធ្នូឆ្នាំ2022នៅថ្ងៃទី2ក៏ដូចជាថ្ងៃចុងក្រោយនៃការប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិក្នុងសម័យប្រឡងថ្ងៃទី5និងទី6ខែធ្នូឆ្នាំ2022ដែលប្រព្រឹត្តនៅទូទាំងរាជធានីខេត្តនៃកម្ពុជាទន្ទឹមនឹងការប្រព្រឹត្តនៃការប្រឡងបាក់ឌុបសម័យប្រឡងឆ្នាំ2022នៅថ្ងៃចុងក្រោយនេះអង្គភាពប្រឆាំងអំពើពុករលួយបានបញ្ជាក់ពីករណីបេក្ខជនមួយរូបដែលមានកូនតូចអាយុ11ខែ ត្រូវបំបើកដោះកូនមុនចូលប្រឡងមកវិជ្ជាអង្គអេស៊ីយូបានដឹងទៀតថាបេក្ខជនខាងលើឈ្មោះថាធឿនចន្ទថាប្រឡងនៅបន្ទប់លេខ3លេខតោចិត្តមួយនៅមណ្ឌលអនុវិទ្យាល័យឆ្លោះអណ្ដូងខេត្តជិមរៀបនៅថ្ងៃទី6ខែធ្នូឆ្នាំ2022វេលាម៉ោង7:10នាទីព្រឹកបេក្ខជនមានកូនតូចអាយុ11ខែបានយកកូនមកចូលក្នុងមណ្ឌលប្រឡងដើម្បីបំបោះដាក់ ដើម្បីបំបើកដោះកូនមុនពេលចូលប្រឡងបន្ទប់មុខវិជ្ជាមុនពេលចូលបន្ទប់ប្រឡងមុខវិជ្ជាមិត្តនេះគេតាក់ទងនឹងការកោតសរសើរទៅលើទឹកចិត្តជាម្ដាយបាទទោះបីជាខំចប់កិច្ចការប្រឡងយ៉ាងណាក៏មិនភ្លេចបំបើកដោះកូនសិនឲ្យគ្នាឆ្អែតដើម្បីកុំឲ្យយំរកម្ដាយណាបាទដែលរូបភាពមួយនេះបាទធ្វើឲ្យមហាជនអ្នកលេងបណ្ដាញសង្គមបាទមានការចាប់អារម្មណ៍និងស្ងើចចសើរនៅទឹកចិត្តខិតខំប្រឹងប្រែងដើម្បីអនាគតរបស់ខ្លួន ទោះបីជាមានកោតហៅក្តីនោះអរគុណប្រិមិត្តសម្រាប់ការតាមដានអត្ថបទខ្លីទាំងពីរនេះ Thank you.